1400ខែស្រាប់នេះចូលឆ្នាំគាត់ប៉ាកលឯកសារពុស្សករាជ2563ដល់ថ្ងៃទី29ខែសីហាគ្រិស្តសករាជ2019ជាថ្ងៃសាលញាតិញោមពុទ្ធបរិស័ទទីអ្នកអាសាសិលបានចាំថ្ងៃសិលមិនភ្លេចហើយទៅដល់ថ្ងៃសិលគឺញោមជឿមកវត្តដើម្បីនឹងព្រះសាសិលដើម្បីធ្វើទៀនដើម្បីនឹងភាវនាសន្សំបុណ្យកុសលធ្វើល្អរបស់ញោមសម្រាប់សេចក្តីសុខរបស់ញោមទាំងជាតិនេះនិងជាតិខាងមុខទោះយើងជឿទៅលើបុណ្យហើយបុណ្យនៅជាមួយយើងយើងទៅទីណាក៏ដោយយើងកើតនៅទីណាក៏ដោយក៏បុណ្យទៅជាមួយដូច្នេះហើយញាតិញោមដល់ដំណាក់កាលនៃអាយុរបស់ញោមគឺខំប្រឹងសន្សំនៅអំពើល្អគឺបានកសលនឹងឯងអាយុរបស់យើងគ្រប់គ្នាតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាលោកចែកជា3ដំណាក់កាលយល់មកដំណាក់កាលទី1ចាប់ពី1ឆ្នាំរហូតទៅដល់30ឆ្នាំយល់មកនឹងលោកហៅថាបឋមវ័យវ័យហ្នឹងគឺវ័យសម្រាប់យើងទាំងអស់គ្នាហ្នឹងខំប្រឹងរៀនសូត្រតាមបានចេះដឹងតាមដែលអាចធ្វើទៅបានមានចំណេះមានជំនាញមានការងារអាចធ្វើកើតចឹងទៅនឹងជាវ័យដែលយើងត្រូវសិក្សារៀនសូត្រដើម្បីយកមកប្រើប្រាស់ចំណេះដឹងគ្រប់បែបយ៉ាងរស់នៅក្នុងជីវិតរបស់យើងនឹងបានសុខបានស្រួលបានប្រសើរបឋមវ័យហ្នឹងមកពី1ឆ្នាំទៅ30ឆ្នាំហើយយើងគិតមើលយើងគ្រប់គ្នាក្នុងបឋមវ័យបានធ្វើខ្លះមែនមកហើយយើងបានរៀនសូត្របានជោគជ័យយ៉ាងណាយ៉ាងណាវាអាស្រ័យកត្តាច្រើនណាស់កត្តាគ្រួសារកត្តាសង្គមជាតិមែនមកប្រហែលគ្រួសារក្រពិបាកវេទនាទៅរៀនទៅសិក្សាហ្នឹងក៏បង្កើតហើយបង្កើតក៏បង្កើតអឺបើគ្រួសារនឹងមានទូទាយ៉ាងណាក៏ដោយបើសង្គមនឹងវាមិនល្អក៏ពិបាកនឹងរៀនសូត្រពីសូត្រនឹងក៏មិនចេះមិនដឹងតែអ្នកដែលមានបុណ្យកុសលបានសន្សំចំណេះដឹងច្រើនពីជាតិមុនពីជាតិមុនទោះបីនៅទីណាក៏ដោយក៏គេខំប្រឹងសិក្សារៀនសូត្រស្វែងយល់បានជោគជ័យយល់មកទោះបីពិបាកយ៉ាងណាក៏ដោយ
្រួលយ៉ាងណាក៏ដោយមិនវែងផ្លូវនិងខុសផ្លូវខំប្រឹងរៀនសូត្រក្នុងបឋមអវ័យនឹងបានជោគជ័យឃើញណាពី31ឆ្នាំទៅ30ឆ្នាំនឹងក៏ហើយមជ្ឈមអវ័យគឺវ័យកណ្ដាលវ័យកណ្ដាលហ្នឹងគឺពីអាយុ31ឆ្នាំទៅដល់អាយុ60ឆ្នាំហ្នឹង31ឆ្នាំរហូតដល់60ឆ្នាំហ្នឹងគឺជាវ័យដែលញោមទាំងអស់គ្នាត្រូវធ្វើការក៏រៀនសូត្រចេះដឹងយ៉ាងណាយ៉ាងណាយកចំណេះដឹងមកធ្វើការហ្នឹងធ្វើការចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារចិញ្ចឹមបងប្អូនញាតិមិត្តធ្វើបុណ្យធ្វើកុសលធ្វើអំពើល្អជួយសង្គមឲ្យជាដើមគឺអាយុហ្នឹងញោមមកអាយុហ្នឹងក៏ហើយពីអាយុ61រហូតដល់ចាស់ជរាជាតិមរណៈហ្នឹងគឺជាបច្ឆមវ័យគឺវ័យចុងក្រោយញោមមកអីវ័យចុងក្រោយលះបង់អស់ហើយការងារនៅក្នុងបឋមអវ័យការងារនៅក្នុងមជ្ឈមអវ័យគឺវ័យចុងក្រោយអត់មានធ្វើអីទេគឺធ្វើតែបន់កសល់សម្រាប់ខ្លួនឯងជាតុនជាស្បៀងទៅសម្រាប់ជាតិមុខទៀតណាយើងមកមានពីណាជួយយើងបានខ្លួនយើងពឹងកូនក៏មិនបានពឹងចៅក៏មិនបានពឹងប្តីពឹងប្រពន្ធក៏មិនបានពឹងញាតិមិត្តពឹងអ្នកដទៃក៏មិនបានមានតែពឹងខ្លួនយើងយល់មកអញ្ចឹងខ្លួនយើងហ្នឹងខំប្រឹងធ្វើបុណ្យធ្វើកុសលដើម្បីបានទៅដល់ជាតិខាងមុខទៀតនោះជាតិខាងមុខទៀតហ្នឹងព្រោះតែយើងបានកើតនៅក្នុងជាតិនេះមកអំពីយើងមានបុណ្យហើយក៏មានបាបមកជាមួយខ្ញុំមកក៏មានបងមានបាបជាប់គ្នាមិនអាចដាច់ពីគ្នាបានខ្ញុំមកមានបងច្រើនទៅក៏យើងជោគជ័យច្រើនក្នុងជីវិតសុខចម្រើនច្រើនក្នុងជីវិតទៅមានបាបច្រើនទៅក៏យើងមានទុកច្រើនសេចក្តីសុខនោះវាតិចណាខ្ញុំយើងខំប្រឹងធ្វើបុណ្យធ្វើកុសលនឹងដោយទ្រឹស្ដីពុទ្ធសាសនាលោកថាអត្តហេអត្តណោនិថាវកោហេនិថាវបរោសយាខ្លួនជាទីពឹងរបស់ខ្លួនមានជួនដតីជាទីពឹងរៃបានគឺពឹងបានតែខ្លួនឯងអ្នកដតីដែលឲ្យយើងពឹងបានតិចតួចញោមហ៎ពឹងបានតិចតួចទោះបីជាមនុស្សដែលខ្លួនឯងស្រឡាញ់ស្មើដល់ជីវិតខ្លួនឯងវាស្លាប់ជំនួសគេក៏អ្នកនឹងมันអាចជួយយើងបានដែរទីបំផុតណាញោមព្រោះមានតែខ្លួនឯងនឹងឯងព្រោះអញ្ចឹងខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអញ្ចឹងបានជាញាតិញោមយល់ដៃពុទ្ធសាសនាកន្លែងនឹងច្បាស់គឺខំប្រឹងណាធ្វើបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ទោះបីតិចទោះបីច្រើនទោះបីចិត្តទោះបីឆ្ងាយធ្វើបុណ្យធ្វើទានរក្សាសីលនិងភាវនាមិនដាច់ណាញោមហ៎កសាសិល5កសាសិល8ជាបុណ្យកសលរបស់ញោមអញ្ចឹងសូមអនុមោទនាត្រៃអរបុណ្យកសលញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានធ្វើកន្លងមកហើយកំពុងតែធ្វើហើយធ្វើទៅមុខទៀតណាញោមហ៎ហើយបុណ្យហ្នឹងដែលបានបុណ្យច្រើនបំផុតណាញោមវាស្ថិតនៅលើចិត្តរបស់យើងញោមស្ថិតនៅលើចិត្តរបស់យើង
អូយើងធ្វើទៀនក៏ថិតនៅលើចិត្តយើងធ្វើសិលក៏ថិតនៅលើចិត្តយើងធាវនាក៏ថិតនៅលើចិត្តដែរអញ្ចឹងធ្វើម៉េចឲ្យចិត្តរបស់យើងនឹងស្អាតស្ងប់ទន្លំទលាយបើកទៅមិនទឹះញោមបើកទៅមិនទឹះគឺថាចិត្តនឹងវាប្រះចាកអំពីអកុសលមូលទាំង3ណាញោមប្រះចាកលោភៈទោសៈមោហៈហ្នឹងយើងធ្វើស្អីក៏បានបន់បានកុសលច្រើនដែរញោមយើងចេះតម្កល់ខ្លួនយើងត្រូវព្រោះចិត្តរបស់យើងត្រូវគឺតម្កល់ខ្លួនត្រូវញោមព្រោះចិត្តរបស់យើងនឹងមិនត្រូវទេតម្កល់ខ្លួនវាមិនត្រូវអញ្ចឹងយើងតម្កល់ខ្លួនឲ្យត្រូវគឺយកប្រត្រៃសរណគុណគុណប្រត្រៃគុណយកប្រពុតធម៌ប្រសងជាទីពឹងហ្នឹងតម្កល់ខ្លួនត្រូវយល់មកមិនតែដៀលប្រពុតមិនតែដៀលប្រធម៌មិនតែដៀលប្រសងមិនស្អប់ប្រពុតមិនស្អប់ប្រធម៌មិនស្អប់ប្រសងគឺស្រឡាញ់ព្រះរតនត្រ័យហ្នឹងនឹងយើងនឹងកល់ខ្លួនត្រូវយល់មកពេលយើងនឹងកល់ខ្លួនត្រូវខំប្រឹងដើរទៅរកបំរកសលនឹងហើយបាយទឹកនំចំណីតៃទៀនផ្សេងផ្សេងទៅបីតិចក៏ដោយយើងនឹងកល់ខ្លួនយើងចិត្តយើងឲ្យត្រូវយើងបានបំច្រើនយល់មកការធ្វើទៀនមិនបាច់ច្រើនជាងការបាយកកបាយកកមកនំយកទៅធ្វើទៀនក៏បានបំកាទៅជាទេវតាមួយចិត្តមួយចិត្តយើងជ្រះថ្លាអញ្ចឹងសំខាន់ផុតចិត្តណាញោមគឺចិត្តនឹងឲ្យស្អាតទលំទលីកុំប៉ះកុំធ្វើចិត្តយើងឲ្យខឹងឲ្យស្អប់ឲ្យប៉ះអីទឹះអីច្រើនពេកណាញោមគឺចិត្តឲ្យទលីដំណើរធ្វើខុសគឺរឿងគេយើងខំប្រឹងតែធ្វើត្រូវទៅធ្វើបន់ទៅនឹងចិត្តរបស់យើងទលីវាថ្លាជ្រះណាញោមអូហើយការខកការត្រូវនឹងមិនងាយមើលឃើញទេណាញោមពិបាកមើលយើងមើលដល់បញ្ញាកុំមើលដល់មន្តសច្ចៈខកណាញោមតោះមើលដល់បញ្ញាប្រាជ្ញាអំពីអតតេធ4ណាញោមបាទប្រាជ្ញានៅឆន្ទាគតិប្រាជ្ញានៅទោសាគតិប្រាជ្ញានៅមោហាគតិប្រាជ្ញានៅកិយាគតិអូនឹងបានយើងមើលឃើញការពិតសច្ចៈធម៌មើលទៅឃើញតែខុសឃើញតែខុសឃើញតែខុសវាជឿផ្នែកខ្លាំងទៅយកដឹងផ្នែកកុហកណាមែនទេផ្នែកកុហកយើងច្រើនណាញោមអញ្ចឹងហើយត្រូវមានបញ្ញាដើម្បីមានបញ្ញាត្រូវសិក្សាណាញោមសិក្សាហ្នឹងមិនសិក្សាតែមុខវិជ្ជាមួយយើងចេះទាំងអស់ណាញោមបើយើងសិក្សាគណិតវិជ្ជាចេះតែគណិតហ្នឹងសិក្សារូបវិជ្ជាចេះតែរូបវិជ្ជាហ្នឹងសិក្សាណាខាងវិជ្ជាសាស្ត្រចេះខាងតែវិជ្ជាសាស្ត្រហ្នឹងសិក្សាអំពីសាសនាចេះខាងសាសនាអញ្ចឹងណាញោមចេះយើងទៅសិក្សាទាំងអស់ណាញោមយើងញោមមកពិចារណាទាំងអស់ច្បុកច្បល់គ្នាទៅបានឃើញការពិតណាញោមណាបានសិក្សាមួយជីវិតហ្នឹងមិនចេះចប់ញោមចេះចប់យើងទៅសិក្សាតាមដែលអាចធ្វើទៅបានយើងអាចនិយាយថាសាសនាព្រះសម្មាសម្ពុទ្ធជាសាសនាឲ្យយើងស្វែងរកនៅការពិតឃើញហើយការពិតហ្នឹងវាបាត់រឿងតែឃើញការពិតវាបាត់រឿងតែមិនឃើញការពិតវាមិនបាត់រឿងទេអញ្ចឹងការពិតនឹងសំខាន់ណាញោមព្រោះការពិតសច្ចធម៌ឃើញកាលណាចប់រឿងពីនោះអញ្ចឹងសច្ចធម៌នៅក្នុងព្រះពុទ្ធសាសនាហ្នឹងគឺទុក្ខសច្ចៈសមុទ័យសច្ចៈនិរោធសច្ចៈហ្នឹងនាំឲ្យយើងឃើញពិតហ្នឹងចប់កន្លែងហ្នឹងមកទៅយើងដើរដើរដើរទៅទៅដល់កន្លែងមួយចប់កន្លែងទៅណាទៀតណានៅកន្លែងហ្នឹងច
ចាំមកស្ដាំកុំទៅខាងសុខទៅឆ្វេងកុំទៅទៅមុខកុំទៅទៅក្រៅកុំទៅនៅកន្លែងហ្នឹងខ្ញុំហ្នឹងគឺសច្ចធម៌នាំឲ្យយើងឈប់សង្ស័យឈប់ខ្វល់ខ្វាយរឿងរ៉ាវអីផ្សេងផ្សេងទៀតយើងទៅធ្វើយកសច្ចធម៌ចាប់កន្លែងហ្នឹងចាប់រឿងចាប់ទាំងអស់ហ្នឹងចាប់ទាំងអស់ហ្នឹងខ្ញុំហ្នឹងបើអញ្ចឹងយើងត្រូវសិក្សាអំពីទ្រឹស្ដីពុទ្ធសាសនាហ្នឹងណាខ្ញុំបើយើងកុំយកគំនិតរបស់យើងហ្នឹងមកសិក្សាខ្ញុំពីសិក្សាទ្រឹស្ដីអ្នកប្រាជ្ញពីព្រះពុទ្ធសាសនានឹងឯងសិក្សាហើយយើងយកមកប្រតិបត្តិតាមមើលតើវាបានសុខឬអត់បានសុខទេខ្ញុំជឿបើបានសុខជឿទៅជឿពិតប្រកបអត់ទេឆ្លាស់ទេនឹងគឺជាស្វាខាតោខ្ញុំណាស្វាខាតោគឺធម៌ដែរព្រះសម្មាសម្ពុទ្ធសម្ដែងហើយដល់ល្អញោមគឺបត្រៃវិដកនោះនេះខ្ញុំសូមធម៌ស្វាកាតោរំលឹកគុណពុទ្ធធម៌សង្ឃក្នុងធម៌អតិពិសោស្វាកាតោសុបតិបណ្ណោទាំងអស់ប្រែនោះបណ្ឌិតទៅច្បាស់លាស់ក្នុងកលៃបណ្ឌិតនេះអតិពិសោស្វាកាតោទៅបណ្ណោនិយាយពីគុណពុទ្ធធម៌សង្ឃញោមជាសង្ខេបហ្នឹងជាសង្ខេបដែលយើងសូមប្រឡងថ្ងៃនេះជាសង្ខេបប៉ុន្តែគ្រឹះស្ដីនៅកលៃនោះដែរពន្យល់អត្ថាធិប្បាយនោះនៅក្នុងបត្រៃវិដកខ្ញុំនៅក្នុងបត្រៃវិដកអញ្ចឹងយើងសិក្សាយើងយល់ប្រាពេលវេលាដើម្បីរៀនដើម្បីអានដើម្បីពិចារណាទៅយើងស្ងប់បងខ្ញុំយើងស្ងប់យើងសុខសន្តិភាពយើងហើយឈ្មោះហៅថាសន្តិភាពពិភពលោកណាខ្ញុំគឺសុខស្ងប់នឹងឯងណាតិសន្តិប្រាំសុខានពំមានសេចក្តីសុខដល់តែកាយអំពីសេរីស្ងប់នឹងទេស្ងប់ចិត្តស្ងប់កាយស្ងប់វិចារគឺអស់កលេសណាញោមអស់កលេសតលែងស្រឡាញ់កលេសហើយហាញ់នឹងបកែជាងគេចំណាំជាងគេមានជាងគេជប់ត្រូវការអស់ហ្នឹងហើយណាញោមខ្លួនមិនគិតផងអញ្ចឹងយើងសិក្សាពុទ្ធសាសនាវាបាត់ចំនួនបាត់រឿងបាត់ក្រៅបាត់សេចក្តីទុកបាត់ទីតែខ្វល់នៅក្នុងច្បាស់ស្រាលក្នុងលោកនឹងនៅក្នុងវាលវត្តអសរសាហ្នឹងចាំបានជាមាត្រីអដែលញាតិញោមទាំងអស់មានសទ្ធាជ្រះថ្លាជ័យមកថ្ងៃសិលហ្នឹងគឺថាមានមោទនភាពចំពោះវត្តយើងដែរណាញោមវត្តផ្សេងផ្សេងអីមិនមានថ្ងៃសិលផងមានថ្ងៃសិលណាញោមហើយវត្តយើងមានញាតិញោមតើអរនឹងច្រើននឹងមានការភ្ជាប់នឹងឯសិលគឺថាមានមោទនភាពមួយដែរវត្តតូចមែនប៉ុន្តែមានញាតិញោមសិក្សារៀនធម៌អញ្ចឹងណាញោមថ្ងៃនេះក៏មានមុនតាមផ្ទះបិណ្ឌបាតទៀតទៅអត់ទៅទៀតតែក៏អត់ទៅមិនស្រុកនេះអាចមិនរាល់ថ្ងៃថាគិតចឹងទៅណាក៏មានបិណ្ឌបាតតាមផ្ទះទៀតគណៈអូថាអីបើបានដាក់បិណ្ឌបាតនេះសម្រាប់ខ្លួនម្ដងណាពីរដងចង់តែបានចង់ថ្ងៃបិណ្ឌនឹងធ្វើមិនចេះអត់កូនពីរនោះដាក់នៅបាតកន្លែងរបស់គេនេះគេអត់ដឹងទេតើទៅភូមិខ្មែរយើងបានពីដឹងឥឡូវនិយាយគ្នាមកថាញោមប្រងមកថាសុខចិត្តដាក់អូយកុំអីកុនចាស់ខ្ញុំអង្គឯងដើរមកទៅក្នុងថ្ងៃព្រះអង្គផ្ទះកាន់មាននេះបងណាមួយផ្ទះនៅឆ្ងាយឆ្ងាយនិយាយទៅដើរហាត់ប្រាណទៅហាត់ប្រាណទៅប៉ុន្តែព្រះអង្គប្របាណាមិនអាចទៅបាននេះព្រះអង្គសុំនេះអាត្មាអាចដើរបានទី1មានប្រយោជន៍សម្រាប់ព្រះសាសនាការទៅពិធីនេះហើយគឺស្គាល់លោកក្រានយមទី2អាត្មាបានហាត់ប្រាណបើមិននិយាយអំពីយមឆ្ងាយឆ្ងាយណាយមអាចនិយាយយកចិត្តដែលអាចដើរបានឧទាហរណ៍ King Street ជារោង Phantom Road នេះម្ដងផ្ទះយមស្រេតនេះទៅ
មកស្រូទាំងយោបានដល់ទី7ប៉ាដើរបានប៉ាធំដើរបាទបងអរឯងទៅបងឯងចឹងប្របានឲ្យតែយោមចាំគឺស្មានដើរបានព្រោះអីចេះបានកណាថាកង់ប៉ណ្ណឹងតែហើយវាស្រួលដល់គូយោមកឯងចាំគុណអត់ផុតមែនណាបងបាទចុះប៉ណ្ណឹងលើកប់អាកាសឲ្យចុះនៅចាំគុណម្ចាស់ប៉ាខែលងាខែស្នូលមិនញាក់ញ័រនៅមកនិយាយដល់ខែលងាខែស្នូលឯងគុណម្ចាស់បើយើងល្អហើយដល់ដើរបានណាយោមគឺមានថ្ងៃសិលនឹងឯងនៅនេះបបាក់នេះគុណចាំមុនអីក៏សាយផងហើយបញ្ហាហ្នឹងឡើងយកកាត់ទៅពិចារណាទៅចាំថាអត់បញ្ហាអត់ទាំងអស់បើចេះបាទបើយកបងខ្ញុំមុនទៅឆាន់តាមផ្ទះវិញថ្ងៃដាក់វេនថ្ងៃនេះតែនេះកាន់ទីតែនេះចឹងដូចតែមកវត្តដែរអានោះព្រះអង្គតាមប្រសាទតាមផ្ទះដូចយាយយាយមកអង្កែព្រះអង្គប្រសាទទៅដល់ផ្ទះឡើយញោមមិនចង់ដាក់បាទមិនចង់ឲ្យថ្មាបាទដាក់របិញបាទពីព្រោះខ្លាចថ្មាបាទតាមវិធីរបស់ញោមទៅស្រុកនេះវាមានតតមានអីមានតិចឡើយថ្ងៃនេះខ្ញុំភៅណែសំយើងយកគ្រឿងមួយមកសំដែងចែកជូនដល់ញោមអស់គ្នាដូចថ្ងៃសិលមុនមុនគឺរឿងសោតាបណ្ណៈឧបាសកសោតាបណ្ណៈឧបាសកហ្នឹងគឺជាអ្នកជ្រះថ្លានៅក្នុងគុណប្រតិណត្រៃហើយបានសម្រេចសោតានៅចម្ពោះទ្វីបនគរពរិណស័យមានប្រោះឈ្មោះសោតាបណ្ណៈឧបាសកគាត់ជាអ្នកបាននៅសោតាតែនៅតែត្រូវការរស់ស៊ីចិញ្ចឹមជីវិតប្រចាំថ្ងៃអញ្ចឹងថ្ងៃមួយគាត់គិតថាចង់ទៅរកស៊ីនៅទីក្រុងផ្សេងនៅនគរផ្សេងហើយគាត់មានមិត្តភក្តិមួយជាជាងកាត់សក់ក៏ជំនុំគ្នាពិភាក្សាគ្នាជាមួយនឹងមិត្តភក្តិហ្នឹងហើយក៏សម្រេចចិត្តថាទៅរកស៊ីនៅនគរផ្សេងដោយឆ្លងមហាសមុទ្រទៅយកឆ្លងមហាសមុទ្រហ្នឹងមែនសមុទ្រធម្មតាគឺមហាសមុទ្របងខ្ញុំសម័យឥឡូវមហាសមុទ្រគឺមហាសមុទ្រប៉ាស៊ីហ្វិកមហាសមុទ្រអន្តឡង់ទឹកណាតិចណាចឹងក៏ព្រមព្រៀងគ្នាទៅតែពីរនាក់ហ្នឹងឡើងសំពៅទៅឡើងសំពៅទៅជីកទៅដល់7ថ្ងៃជីកសំពៅ7ថ្ងៃដល់ពាក់កណ្ដាលមហាសមុទ្រដល់ពាក់កណ្ដាលទេដល់ពាក់កណ្ដាលមហាសមុទ្រ7ថ្ងៃដល់ពាក់កណ្ដាលមហាសមុទ្រហ្នឹងទូកហ្នឹងធ្លាយធ្លាយហូរទឹកចូលហើយលេចទៅណាសំពៅណាញោមតើកាលសម័យហ្នឹងមានសំពៅណាញោមហូរទឹកចូលលិចសំពៅនៅកណ្ដាលសមុទ្រហ្នឹងទៅក៏ចូលទៅក្នុងមហាសមុទ្រហ្នឹងក៏សវ៉ាចុះសវ៉ាឡើងទៅពីរនាក់ហ្នឹងបានកណ្ដាលបន្ទះមួយចាប់កណ្ដាលបន្ទះមួយបានទៅពីរនាក់ហ្នឹងក៏បណ្ដែតខ្លួនតាមកណ្ដាលបន្ទះហ្នឹងញោមទឹកចេះតែលោកទៅខ្យល់ចេះតែវាយទៅបណ្ដែតខ្លួនទៅហែលផងក៏ទៅដល់ច្រាំងនៃកោះមួយហ្នឹងមកទៅដល់ច្រាំងនៃកោះមួយក៏ទាំងពីរនាក់ហ្នឹងនាំគ្នាឡើងទៅលើកោះហ្នឹងឡើងទៅដល់កោះហ្នឹងកោះហ្នឹងសត្វតាសត្វស្លាបយោសត្វស្លាបក៏បាក់សៃបាក់សាណាខ្ញុំបាក់សៃជាចាញីក៏ជាងកាត់សក់ហ្នឹងគាត់អត់អាហារច្រើនថ្ងៃហើយ
ឃើញសត្វស្លាប់ហ្នឹងក៏ចាប់យកមកសម្លាប់ធ្វើមហោបាហាពិសានៅលើកោះហ្នឹងញោមធ្វើឆ្អិនកាលណាក៏ចែកមហោបាហាហ្នឹងឲ្យទៅសោតាបណ្ណកបាសកហ្នឹងសោតាបណ្ណកបាសកហ្នឹងមិនទទួលយកបរិភោគនោះគាត់មានប្រសាសន៍ថាខ្ញុំគ្មានអ្វីទីពឹងដល់ទីទេមានតែព្រះរតនត្រ័យជាទីពឹងរបស់ខ្ញុំមានតែគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាទីពឹងរបស់ខ្ញុំក្រៅពីនឹងគ្មានហើយគាត់រំលឹកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហើយខ្លួនគាត់ទៅគាត់អត់ពិសាមហោបាហាហ្នឹងខ្ញុំពុទ្ធំសរណង្កេឆាមិធម្មំសរណង្កេឆាមិសង្ឃំសរណង្កេឆាមិណាខ្ញុំខ្ញុំបកអណាសូមដល់នៅព្រះពុទ្ធជាទីពឹងខ្ញុំកាណាសូមដល់នៅព្រះធម៌ជាទីពឹងខ្ញុំកាណាសូមដល់នៅព្រះសង្ឃជាទីពឹងនេះក៏រំលឹកត្រៃតនៈគមរំលឹកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃយកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាទីពឹងគុណវិសេសគឺគុណធម៌របស់គាត់នឹងវាខ្ពស់ខ្ពស់គាត់មិនខ្វល់ខ្វាយនឹងការឃ្លានមហោបាហាទោះបីពិបាកវេទនាយ៉ាងណាក៏មិនពិសាគាត់ប្រកាន់ខ្ជាប់នៅគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃមិនយកមហោបាហាជាទីពឹងយកពុទ្ធធម៌ព្រះសង្ឃជាទីពឹងណាជីវិតនឹងស្លាប់ក៏ស្លាប់ទៅឲ្យតែបានប្រកាន់ខ្ជាប់នៅគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាគុណពិសេសមួយលឹះលុបកម្រនឹងមានណាធ្វើបានហើយក៏ផ្អើលទៅដល់នេគរាជនេគរាជដែលនៅក្នុងមហាសមុទ្រហ្នឹងក៏ផ្អើលទៅដល់នេគរាជហ្នឹងក៏កោតសរសើរគោរពបូជានៅគុណពិសេសរបស់សោតាបណ្ណអបាសកហ្នឹងដូចហើយនេគរាជហ្នឹងក៏ខ្លែងខ្លួនហ្នឹងធ្វើជាសំពៅធ្វើជាសំពៅហើយទេវតាថារសាមហាសមុទ្រហ្នឹងជាអ្នកបើកសំពៅហ្នឹងអ្នកកាន់ចង្កូតសំពៅហ្នឹងអូចា៎ហើយគាត់បើកមកចិត្តកោះហ្នឹងហើយគាត់ស្រែកប្រកាសថាតើមានអ្នកណាចង់ទៅចម្ពោះទ្វីបទេក៏ស្រែកឮឮអញ្ចឹងទេវតាហ្នឹងណាញោមសោតាបណ្ណៈអបាសកហ្នឹងឮហើយក៏ឆ្លើយតបទៅវិញថាខ្ញុំចង់ទៅខ្ញុំចង់ទៅចម្ពោះទ្វីបវិញហើយទេវតាហ្នឹងក៏ចតសំពៅក្បែរច្រាំងនៃកោះហ្នឹងឲ្យសោតាបណ្ណៈអបាសកហ្នឹងឡើងលើសំពៅពេលដែលគាត់ឡើងលើសំពៅគាត់ក៏ហៅមិត្តសម្ដែងជាងកាសាក់ហ្នឹងឲ្យមកជិះសំពៅជាមួយទៅចម្ពោះធ្វើទាំងអស់គ្នាជាងកាសាក់ហ្នឹងក៏ឡើងជិះទេវតាអ្នកបើកសំពៅមិនឲ្យជិះខ្ញុំមិនឲ្យជិះទេវតាហ្នឹងឲ្យជិះតែអ្នកមានគុណធម៌គង់ពោះដូចជាសោតាបណ្ណអបាសកហ្នឹងណាញោមសោតាបណ្ណអបាសកហ្នឹងគាត់មិនទៅចោលមិត្តសម្ដែងហ្នឹងទេមិនទៅចោលជាងកាសកហ្នឹងទេគាត់សម្លាញ់គ្នាទុកលំបាកជាមួយគ្នាឆ្លងកាត់មហាសមុទ្រឡើងលើកោះជាមួយគ្នាគឺចោលគ្នាយ៉ាងម៉េចញោមណាដាច់ចិត្តទៅចោលទៅតែ២នាក់ហើយ
សោតាបនៈឧបាសកហ្នឹងក៏អធិដ្ឋានខ្លួនគាត់ហ្នឹងថាទានដែលខ្ញុំបានធ្វើហើយសិលដែលខ្ញុំបានរក្សាហើយភាវនាដែលខ្ញុំបានចម្រើនមកហើយបុណ្យកុសលទាំងអស់ហ្នឹងសូមចែកទៅអ្នកជាងកាត់សក់សូមចែកទៅជាងកាត់សក់មិនសម្លាញ់ណាញោមសូមឲ្យជាងកាត់សក់ហ្នឹងអនុមោទនាត្រៃអរយកកុសលផលបុណ្យទាំងអស់ដែលខ្ញុំបានសន្សំធ្វើកន្លងមកហ្នឹងហើយជាកាត់សក់ហ្នឹងត្រៃអរអនុមោទនាទទួលយកបុណ្យកុសលដែលសោតាបនៈឧបាសកហ្នឹងចែកអំឡែងណាញោមគាត់ត្រៃអរទទួលយកញោមទទួលយកទៅគាត់មានបុណ្យមកគាត់ញោមគាត់បានធ្វើប៉ុន្តែត្រៃអរទទួលយកអំពីម្ចាស់បុណ្យដែលគេចែកឲ្យបានបុណ្យដែរគាត់ត្រៃញោមហ៎បានបុណ្យដែរមានបុណ្យគេទៅមានបុណ្យមានកសលមានគុណធម៌គេនៅពេលនោះទៅក៏ទេវតាណាអនុញ្ញាតឲ្យជាកសលជាសំពៅមកជាមួយមកហើយសំពៅហ្នឹងគឺនេក្រេតញោមហ៎នេក្រេតនិមិត្តខ្លួនជាសំពៅនៅក្នុងសំពៅហ្នឹងមានកែវ7ប្រការច្រើនណាស់ញោមកែវ7ប្រការជាកែវមានតម្លៃញោមនៅលើសំពៅហ្នឹងអញ្ចឹងសំពៅហ្នឹងមានវត្ថុមានតម្លៃហើយបរិសទាំងពីរហ្នឹងជិះសំពៅហ្នឹងត្រឡប់មកចម្ពូទ្វីបវិញមកដល់ចម្ពូទ្វីបហ្នឹងបរិសទាំងពីរហ្នឹងក៏ឡើងចេញពីសំពៅឡើងលើគោកហើយក៏ទេវតាហ្នឹងចែកកែវ7ប្រការហ្នឹងឲ្យបរិសទាំងពីរហ្នឹងទាំងអស់ណាញោមហ៎ហើយក៏ត្រឡប់មកវិញមកអញ្ចឹងបរិសទាំងពីរទៅកាន់នគរព្រានសីរស់នៅទីនោះបានសុខចម្រើនអីរហូតតទៅអញ្ចឹងរឿងហ្នឹងចាប់ត្រឹមហ្នឹងចាប់ត្រឹមហ្នឹងដល់ហើយដល់ហើយដល់មកហើយតើឡើយយើងពិចារណាមើលថាតើរឿងហ្នឹងនិយាយពីអីញោមនិយាយពីសិលទៀនសមាធិភាវនាដែលបរោះសោតាបនៈនឹងខំធ្វើរឿងហ្នឹងនិយាយដូចយោមានប្រសាសន៍ហ្នឹងហើយប៉ុន្តែស្រុកសេចក្តីមកនិយាយស្អីសំខាន់ជាងគេស្រុកសេចក្តី inclusion inclusion បានសេចក្តីថានៅពេលដែលសោតាបនៈនឹងខំធ្វើទាំងអស់ហ្នឹងទៅហើយជាទីបំផុតក៏សល់ផលបុណ្យទាំងអស់ហ្នឹងបើបានជួយជួយឲ្យគាត់នឹងឲ្យបានរួចផុតពីគ្រោះថ្នាក់ហ្នឹងនៅក្នុងឯមហាសមុទ្រហ្នឹងសេចក្តីសំខាន់នៅក្នុងរឿងហ្នឹងគឺរឿងអនុមោទនាបុណ្យឲ្យញោមអនុមោទនាបុណ្យរឿងផ្សេងដូចញោមមានប្រសាសន៍ហ្នឹងមិនខុសទេត្រូវទេប៉ុន្តែរឿងធំជាងគេសំខាន់ជាងគេលេខ1ហ្នឹងគឺអនុមោទនាបុណ្យណាញោមអាចារ្យតែងអូលប្រសាងតែងមានពុតិកាប្រាប់ញាតិញោមអនុមោទនាអនុមោទនាគឺសំខាន់ណាស់ញោមសំខាន់ណាស់គឺថាសូមឲ្យញោមនឹងតាំងចិត្តត្រេកអរនៅបុណ្យដែលយើងកំពុងធ្វើចឹងណាញោមកំពុងធ្វើនឹងគឺថាបើអនុមោទនាត្រេកអរនឹងបុណ្យហើយរឿងផ្សេងក៏វត្តចោលទុកឲ្យណែនៅពីក្រោយហើយជប់កិត្តជប់ខ្វល់កិត្តជីវ័នម្ដងហើយញោមអនុមោទនាបុណ្យតអនុមោទនាហ្នឹងក្នុងន័យហ្នឹងណាញោមក្នុងន័យហ្នឹងគឺទោះបីជាញោមមិនបានធ្វើបុណ្យក៏ដោយ
យោបនការជ័យអំពីអនុមោទនាណាទោះបីជាញោមមិនបានធ្វើបនក៏ដោយឲ្យតែត្រេកអរនឹងបនរបស់អ្នកដតីក៏ញោមបានបនដែរបានដែរហើយអ្នកដតីឲ្យណាញោមតែគេឲ្យយើងឲ្យតែគេឲ្យណាញោមគេឲ្យយើងគេចែកបនយើងហើយយើងអនុមោទនាយើងត្រេកអរយើងទទួលនៅបានហើយឧបមាដូចជាខ្ញុំដូចកូនស្រីខ្ញុំនៅឆ្ងាយអញ្ចឹងខ្ញុំមកធ្វើបន់អីអីអញ្ចឹងតរុញខ្ញុំចម្លើយទៅទៅផ្ទះវិញខ្ញុំតេលហ្វូនប្រាប់ថាអាតូម៉ាជួបបន់ផងណាកូនហើយកូនភាសាភូមិភាសាត្រូវបានហ្នឹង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 បានផងហ្នឹងហើយបីនេះទំនៀមទម្លាប់ខ្មែរយើងអញ្ចឹងណាញោមពីជិះមកវត្តប្តីមកវត្តប្រពន្ធមកវត្តត្រឡប់ទៅវិញចែកបន់ចែកបុណ្យដល់ប្តីដល់ចែកបុណ្យដល់ប្រពន្ធចែកបុណ្យដល់កូនដល់ចៅចាស់បុរាណណាខ្វះខាតឃើញណាយមបើសម័យហ្នឹងភ័យអត់ទេខ្ញុំមិនដឹងណាខ្ញុំគេហ្នឹងឯងបើកណាមីកណាក៏មានកណាមានកណាចៅចាំចែកបងបងណាទៅវិញស្ទល់ខ្មែរហ្នឹងចូលទៅបត់ជូនបុណ្យទៅដំបងអត់អត់ដឹងទេខ្ញុំជូនគេតោះគេទទួលគេទទួលបងទទួលមិនមែនបងកូនខ្ញុំវិញទទួលដោយរីករាយសើចផងឯងកូនស្រីគេទទួលយកគេត្រេកអរសាធុអនុមោទនាអញ្ចឹងទៅគឺបានបនបានកសលទទួលទាំងញោមបានផ្លេចទេញោមតែកូនអនុមោទនាមួយម៉ាត់ហ្នឹងបាននេះជូនអនុមោទនាហ្នឹងភាសាបាលីប្រែថាត្រេកអរជាមួយញោមហ៎ត្រេកអរជាមួយក៏ត្រេកអរជាមួយមានន័យថាញោមធ្វើល្អធ្វើបនកសលអញ្ចឹងទៅអ្នកដតីត្រេកអរជាមួយសบายជាមួយពេញចិត្តជាមួយចូលចិត្តជាមួយតែញោមហ៎អឺណាស់ហើយបើអ្នកណាមិនស្រីអរជាមួយអាហ្នឹងអាចបានបងណាញោមហ៎អញ្ចឹងក្នុងរឿងហ្នឹងគឺជាកាសាហ្នឹងបានបងដែលខ្លួនឯងបានធ្វើសោះហ្នឹងដោយសារតែតតាបណៈបាសអញ្ចៃហើយគាត់ទទួលយកត្រេកអរសាធុណាញោមឥឡូវយើងគិតមើលថាតើបានបនមកអត់ណាយោហើយបនហ្នឹងយើងសង្កល់កន្លែងណាគាត់ទៅត្រីអសមីក៏បានបនហើយបនហ្នឹងបជាកន្លែងណាដែលថាបានបនហ្នឹងបជាត្រង់ថាអឺជាងកាត់សក់ហ្នឹងគាត់ទៅអត់មានបានធ្វើអីសោះហើយតែនៅពេលដែលសោតាបនិមាហ្នឹងចែកធွာរំលែកធွာអរំលែកបនឲ្យគាត់គាត់ក៏បានសម្រាប់ទៅបំណងរបស់គាត់គាត់ក៏បានឡើងឆ្លងសំពើទៅជាមួយបានសេចក្តីថាគាត់ក៏បានបន់នឹងដូចគ្នាក្នុងរឿងហ្នឹងថាអញ្ចឹងបាទយើងមើលភាពជាក់ស្ដែងនៅក្នុងបានជីវិតយើងខ្ញុំហ្នឹងរឿងសោតាបនៈវាសៈហ្នឹងយូរណាស់មកហើយមាននៅក្នុងកម្ពីឥឡូវយើងមើលក្នុងជីវិតជាក់ស្ដែងរបស់យើងតើបានបន់មិនអត់គ្រាន់តែអនុមោទនាសោះបានសំគាល់យ៉ាងម៉េចបើតាមត្រង់អ្នកតតួនោះគឺមានចិត្តជ្រះថ្លាតតួដោយរីករាយមិនតូមនុស្សបើឡើយយើងទៅស្គាល់បន់ដើម្បីឲ្យដឹងថាបានបន់ឬក៏អត់គឺស្គាល់បន់ញោមតើបន់នឹងយ៉ាងម៉េចបើបន់ហ្នឹងសប្បាយតែតតួដោយរីករាយមិនតូមនុស្សបន់ហ្នឹងសប្បាយចិត្តសុខចិត្តសុខកាយសុខវិជ្ជាណាញោមកាយវិជ្ជារបស់ញោមសុខសប្បាយត្រេកអរ
ទួលក្នុងផ្លូវល្អណាញោមទៅមើលត្រីអសបាយនិយាយក្នុងផ្លូវល្អណាញោមថាມັນទៅក្នុងផ្លូវល្អណាជ្រះខ្លាហើយក្នុងផ្លូវល្អគឺក្នុងផ្លូវដែរសំសំកុសលទានរសាសិលទេវនាហ្នឹងណាញោមມັນសុបាយខុសពីហ្នឹងគឺມັນបន់ទេណាញោមណាអញ្ចឹងសុបាយចិត្តសុបាយកាយសុបាយវាចាយហើយតបន់យាយសំខាន់ខ្លីខ្ញុំហ្នឹងបន់យើងស្គាល់បន់ឲ្យច្បាស់ឥឡូវពេលដែលញោមអនុមោទនាត្រេកអរបន់ណាមួយឧទាហរណ៍ថាញោមក្លោតសំនិងញោមអ៊ូឈឿមមានបំណងមានសទ្ធាជ្រះថ្លាធ្វើបន់កឋិនគ្រាន់តែលើបន់កឋិនអញ្ចឹងញោមផ្សេងៗទៅអស់ត្រេកអរហើយញោមអូញោមនឹងធ្វើកថាណោះត្រេកអរញោមរាក់ទាក់រីករាយនិយាយពាក្យសម្ដីត្រេកអរក្នុងពិធីបន់នោះញោមបន់នោះមិនតមកដល់បើយើងគាត់តែលើគឺយើងសុបាយត្រេកអរបានពេលហើយបើយើងសុបាយក្នុងបន់ចឹងបានបានបន់បាទបន់ពេលនោះបាទចឹងយើងទទួលពេលសុបាយយើងសុបាយចិត្តរីករាយជាមួយបន់យើងហ្នឹងហ្នឹងហើយដែលហៅថាអនុមោទនាញោមអនុមោទនាហ្នឹងផ្នែកមួយណាញោមអនុមោទនាផ្នែកមួយប៉ុន្តែបើចិត្តយើងមិនអញ្ចឹងទេណាញោមបើចិត្តយើងមិនអញ្ចឹងទេគាត់ទៅលឺបនកថានេះអញចូលចិត្តសោះបងកថានេះលុយទៀតណាលុយទៀតណាយើងបានកថានេះឯងយកលុយទៅណាបានយើងមិនដាក់លុយណាហ្នឹងអូល្អបានហើយនេះព្រោះយើងចិត្តយើងអត់ជ្រះអញ្ចឹងទៅគិតមិនសុបាយចិត្តណាញោមមិនសុបាយចិត្តមិនចូលចិត្តនឹងបងកថាហ្មងមិនចូលចិត្តអ្នកផ្ដាមកឋានមិនចូលចិត្តនឹងបុណ្យកឋានមិនចូលចិត្តនឹងលោកចូលចិត្តនឹងវត្តមិនចូលចិត្តនឹងគណៈកម្មការនឹងនេះបុណ្យឬអត់អត់ទេហើយកន្លែងណាដែលយើងថាមិនបុណ្យណាពីព្រោះចិត្តយើងអត់ចិត្តចិត្តមិនជ្រះថ្លាហ្នឹងបានបុណ្យពីណាអញ្ចឹងប្រាំនៅថាចិត្តរបស់យើងនឹងអត់សុបាយបាទញោមខឹងណាញោមណាខឹងស្អប់មិនចូលចិត្តពេកមាត់ពេកមុខអញ្ចឹងទៅណាញោមណាមិនសុបាយចិត្តនឹងស្រួលអត់ស្អប់ស្រួលទេញោមអត់ស្រួលដែរក្នុងចិត្តយើងមិនស្រួលក្នុងវាចាយើងសូម្បីតែមុខនោះក៏និយាយរឿងពេបពេបដែរអ្នកដែលចូលចិត្តក្នុងកាយរបស់យើងក៏ស្រួលក៏ស្រួលឲ្យបន់ដែរអញ្ចឹងបន់នេះយើងស្គាល់អញ្ចឹងញោមណាស្គាល់ចឹងដែរអញ្ចឹងដល់ពេលធ្វើបន់ពេលធ្វើបន់ញោមឈឿមញោមក្លោសំនឹងអបនកឋិនដែលខ្ញុំបានព្រួយផ្ដើមទាំងអស់គ្នាបានជួបរួមសូមអនុមោទនាត្រេកអរទាំងអស់គ្នាញោមសាធុសាធុសាធុទាំងនោះណាសប្បាយរីករាយនឹងបានបនបានបនថែមទៀតញោមសាបាទបានបនសាទៀតថែមទៀតបននឹងសំគាល់ត្រង់ថាសុខកាយសុខចិត្តសុខវិជ្ជាសប្បាយចិត្តសប្បាយកាយសប្បាយវិជ្ជាណាញោមក្នុងអំពើល្អញោមណាមកក្នុងអំពើមិនល្អទេអញ្ចឹងញោមបានបន់បានកសលណាញោមមកនេះជាក់ស្ដែងអញ្ចឹងណាញោមមកហើយបើញោមជឿព្រះទេខំប្រឹងស្អប់អ្នកធ្វើបន់ទៅណាញោមខំប្រឹងស្អប់អ្នកធ្វើបន់ទៅញោមបានសុខឬក៏អត់អញ្ចឹងណាញោមចាំមកពេលខំស្អប់អ្នកដែលមនុស្សល្អណាញោមហ្នឹងមកក្នុងចិត្តចាំសុខទេអញ្ចឹងបានបន់ទេណាញោមមកអញ្ចឹងអនុមោទនាបន់ហ្នឹងជាហេតុនាំឲ្យយើងកើតបន់ដែរសូម្បីតែយើងបានធ្វើឲ្យតែយើងអនុមោទនាត្រេកអរគឺយើងបានបន់ហើយណាញោមមកចឹងតែព្រឹកស្ដីពុទ្ធសាសនាយើងបច្ចៈកន្លែងហ្នឹងឲ្យច្បាស់ចឹងណាញោម
យើងកុំជឿតែរឿងយើងយករឿងមករៀនមកសិក្សាមកពិចារណាហើយយើងមើលជាក់ស្ដែងក្នុងជីវិតយើងវាយ៉ាងម៉េចចឹងយកអ្នកកន្លែងហ្នឹងសំខាន់ណាស់ឃើញធម៌ពិតណាឃើញធម៌ពិតឃើញទិសដៅរបស់ព្រះហ្នឹងពិតណាយកចាំយើងត្រូវជឿទិសដៅពុទ្ធសាសនាហ្នឹងរឿងរ៉ាវពុទ្ធសាសនាហ្នឹងមានរឿងតែយើងអាចពិចារណាឃើញហេតុផលពិតប្រកបរឿងខ្លះទៀតកន្លែងខ្លះទៀតយើងមិនអាចពិចារណាឲ្យឃើញហេតុផលពិតប្រកបទេព្រោះវាហួសនិស័យរបស់យើងអញ្ញោមហួសនិស័យរបស់យើងដូចជាថាអ្នកគរាជនឹងខ្លាយខ្លួនទៅជាសំពៅឲ្យទេវតានឹងខ្លាយខ្លួនទៅជាអ្នកបើកសំពៅហើយសំពៅនឹងពោពេញទៅដល់97ប្រការនេះជារឿងរ៉ាវដែលយើងគិតមិនដល់អញ្ញោមយើងគិតមិនដល់បើយើងគិតដល់យើងຕົកកន្លែងនោះទៅណាយំຕົកកន្លែងនោះទៅមិនបាច់គិតទេអាចិនតៃយំនិយាយថាគិតយំដល់យើងគិតកន្លែងណាដល់វិញដល់គឺអនុមោទនាបុណ្យណាយំមកគឺបុណ្យរបស់ញោមទោះបីជាមិនបានធ្វើក៏បានបុណ្យដែរឲ្យតែចេះអនុមោទនាត្រៃអោបុណ្យរបស់អ្នកដទៃណាយំមកហើយបុណ្យគឺសេចក្តីសុខបុណ្យគឺចិត្តរបស់យើងប្រាជ្ញាអំពីលោភៈទុសៈមោហៈអកុសលមូលទាំង3ចឹងសូមអនុមោទនាបុណ្យរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមបានសុខបានចម្រើនតរៀងទៅរួមប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាកុំៃអខានឡោសាធុសាធុសាធុចាំសិនញោមកណាមុនរបស់ចាមកជឿថ្មីពីថ្ងៃនឹងថ្មីបាត់ទៅញោមចាំព្រមព្រមហើមអត់ទេបងគៀមហើយទៅប៉ែតដូចមើលអូមិនមុនទៅប៉ែតជួបដាក់ប៉ុនមិនទៅប៉ែតបងចាញ់ចាំធ្វើថ្មីមកទៀតទៅប៉ែតអង្គទៅប៉ែតទៅមើលគេត្រូវដកគេត្រូវដកគេដកឲ្យបងសួរមកម៉ាត់ចុះម៉ាំងសាក់មិញប្រែថាម៉េចសាក់ម៉ាំងសាក់បើតសាច់ម៉ាំងសាក់ស្បាក់សាច់ខាងសាច់ទីផ្នែករបស់យើងហ្នឹងផ្នែកហ្នឹងសាច់ផ្នែកហ្នឹងគឺថាវាសម្រាប់ទៅមើលតែបើយើងអត់មានបញ្ញាវាអត់ឃើញការប៉ិតហ៎យល់ហ៎ម៉ាំងសាក់ចាក់ខោសាក់ហ្នឹងគឺសាច់ហើយសាច់ផ្នែកសាច់ផ្នែកបងមិនសាក់